bà ở với ca gì thay ông con score với ca gì thay ấy ok tại giờយើងមើលនៅបទកម្ពីមួយនៅក្នុងព្រះកម្ពីយូហានចំពុក12ខ24បានចែងថាពេលខ្ញុំសូមប្រាប់អ្នករាល់គ្នាដឹងច្បាស់ថាក្របស្រូវធ្លាក់ដល់ដីហើយបើមិនងាប់ទេក្របនោះនៅតែមួយដដែលផ្ទុយទៅវិញបើក្របស្រូវនោះងាប់វានឹងបង្កើតផលបានយ៉ាងច្រើនបងប្អូនប្រមាណអ្នកដែលដឹងគិតថាជីវិតចាស់ជាជីវិតមួយដ៏ស្មុគស្មាញច្រើនស្មុគស្មាញច្រើនមែនទេនេះไงជីវិតចាស់គឺជាជីវិតដែលខុសពីជីវិតថ្មីជីវិតចាស់ហើយអ្វីថាចាស់ហើយថ្មីខុសគ្នាបាទម៉ូតូចាស់ហើយម៉ូតូថ្មីមួយណាស្រួលជិះជាងបាទម៉ូតូថ្មីឬម៉ូតូចាស់បាទចង់បានទូរស័ព្ទចង់បានទូរស័ព្ទចាស់ឬចង់បានទូរស័ព្ទថ្មីមែនទេអញ្ចឹងក្នុងកំណត់យើងមានន័យថាអ្វីដែលថ្មីគឺវាតែងតែប្រសើរអ្វីដែលថ្មីវាកាន់តែល្អមែនទេហ្នឹងហើយចុះហេតុអ្វីក៏យើងមិនចង់យកជីវិតថ្មីយើងគិតថាជីវិតចាស់និងជីវិតថ្មីមួយណាប្រសើរជាងបាទជីវិតថ្មីប្រសើរជាងមែនទេហ្នឹងហើយប្រកាសថាជីវិតថ្មីប្រសើរជាងប្រកាសទេណាហ្នឹងហើយយើងមើលឃើញថាយើងចែងចង់បានអ្វីដែលល្អតែអ្វីដែលល្អមួយទៀតគឺជីវិតរបស់យើងណាតែយើងគួរតែរស់ក្នុងជីវិតចាស់ឬរស់ក្នុងជីវិតថ្មីជីវិតថ្មីខុសពីជីវិតចាស់ហើយជីវិតចាស់มันអាចចូលទៅក្នុងជីវិតថ្មីបានទេយើងអាចជ្រើសរើសមួយឬបោះបង់ចោលមួយយើងមិនអាចរើសម្ដងទាំងពីរទេនិយាយដល់គ្នាមិនអាចរើសទាំងពីរទេបាទយើងរើសបានតែមួយគត់រើសយកជីវិតចាស់ឬយកជីវិតថ្មីជំរើសយើងមានតែមួយតោះយើងមើលជាមួយគ្នាអ្វីដែលឧទាហរណ៍ដែលព្រះម្ចាស់ទ្រង់បានបង្រៀនយើងនៅក្នុងយូហានចំពុក12ខ24ឧទាហរណ៍អំពីក្របពូជឬក្របស្រូវឬក្របទិន្នជាតិនៅពេលដែលគេដាំក្របពូជដាំក្របស្រូវគេត្រូវយកស្រូវធ្វើអីគេមកដំបូងបាទយកមករើសពូជស្រូវហើយយកទៅត្រាំទឹកហេតុអីយកត្រាំទឹកបាទដើម្បីដុសព្រលឹងដើម្បីឲ្យវាងាប់សបកមែនទេអត់មែនងាប់សបកដល់ពេលវាងាប់សបកទៅវានឹងដោះពូជថ្មីកើតឡើងអាមែនហ្នឹងហើយដូច្នេះព្រះអង្គថាការដាំស្រូវដូចគ្នាដែរបើស្រូវនោះវាអត់ព្រមងាប់ទេបាទគ្រាប់នោះវាព្រមងាប់ទេពូជថ្មីនេះវានឹងមិនដោះឡើងទេណាបងប្អូនដែលឃើញគ្រាប់ស្វាយខ្ចីចេញផ្កាចេញផ្លែចេញដើមបានទេដុះជាដើមបានទេគឺគ្រាប់ស្វាយគេស្វាយទុំណាស្វាយទុំហ្នឹងហើយស្វាយទុំហើយវាចាប់ដើមងាប់សបកហើយវាចាប់ដើមដុះចេញជាពលឹកនឹងជាដើមឡើងតើអ្វីគឺជាសម្បកជីវិតរបស់យើងអ្វីជាសម្បកកាយចាស់របស់យើងសម្បកជីវិតចាស់របស់យើងដែលយើងត្រូវសម្លាប់វាចោលហើយចាប់ដើមជុំចាំជីវិតថ្មីណាហ្នឹងហើយលោកនីកូដេនគឺជាអ្នកដឹកនាំសាសនាមួយរូបរបស់សាសនាយូដាថ្ងៃមួយនៅពេលដែលគាត់ឮអំពីព្រះយេស៊ូវនិយាយអំពីការកើតជាថ្មីគាត់ឆ្ងល់មែនទែននៅពេលដែលរឿងការកើតជាថ្មីគាត់ឆ្ងល់ហេតុអីកើតជាថ្មីរបៀបម៉េចបើគាត់អាយុច្រើនហើយហ្នឹងតែយ៉ាងនេះកើតជាថ្មីមិនបើអាយុច្រើនហើយហ្នឹងបាទក្នុងចំណោមយើងទាំងអស់គ្នាបងប្អូនទាំងអស់គ្នាគឺអ្នកខ្លះអាយុ6 7ណាអាយុ50អាយុ30អាយុ40ហើយណាអាយុ20ជាងហើយបាទយើងកើតយូរហើយតើត្រូវកើតរបៀបម៉េចព្រះអម្ចាស់ព្រះយេស៊ូវមានប្រាប់បន្ទូលថាបើមិនបានកើតជាថ្មីគ្មាននរណាម្នាក់ចូលនគរព្រះបានទេបើមិនកើតថ្មីគ្មាននរណាម្នាក់ចូលនគរឋានសួគ៌បានទេចូលឋានសួគ៌ត្រូវការមនុស្សថ្មីយកគ្នាចូលឋានសួគ៌ត្រូវការមនុស្សថ្មីបងអត់យកមនុស្សចាស់ទៅឋានសួគ៌ទេទៅពេលដែលព្រះអង្គមានប្រាប់បន្ទូលបែបនេះលោកលីក៏ដេញគាត់ឆ្ងល់មែនទេតើមនុស្សថ្មីវាមិនបើខ្ញុំអាយុច្រើនហើយហ្នឹងតើគួរឲ្យខ្ញុំនឹងចូលក្នុងពោះម្ដាយម្ដងទៀតមែនគាត់សួរព្រះយេស៊ូវណាតើឲ្យខ្ញុំត្រូវទៅចូលក្នុងពោះម្ដាយម្ដងទៀតមែនដើម្បីឲ្យខ្ញុំកើតជាថ្មីបងប្អូនហើយជាឆ្ងល់ហើយថាចុះហេតុអីបានជាខ្ញុំជឿព្រះយេស៊ូវហើយខ្ញុំនៅរស់ក្នុងជីវិតមួយដែលដដែលខ្ញុំជឿព្រះអង្គ20ឆ្នាំនៅតែដដែលអត់មានថ្មីកើតឡើងសោះខ្ញុំជឿព្រះអង្គ5ឆ្នាំហើយជីវិតខ្ញុំនៅតែដដែលអត់មានថ្មីកើតឡើងសោះណាជឿអារម្មណ៍ថាអត់មានអីផ្លាស់ប្ដូរសោះតែក៏ពិតយើងអត់ទទួលស្គាល់ការផ្លាស់ប្ដូរហ្នឹងការផ្លាស់ប្ដូរបានកើតឡើងហើយប៉ុន្តែយើងមិនបានដឹងថាការផ្លាស់ប្ដូរកំពុងតែកើតឡើងអាមែនបាទហ្នឹងហើយដូច្នេះបានជាឆ្ងល់ហើយគាត់សួរព្រះយេស៊ូវថាព្រះយេស៊ូវតើព្រះអង្គតម្រូវឲ្យទូបង្គំហ្នឹងចូលទៅក្នុងពោះម្ដាយម្ដងទៀតហើយកើតឡើងវិញមែន
bà ông cha cho ngày cũ bà bọn nó đi cắt mấy thời châu năng buôn mà đai hay cai mà đong tiền mền mi chi chùm sầm nua là bao nụ đi của đèn nè hay chi sầm nua là dân xua khôn ai nè đâm bây dân luôn không chỉ vật mỗi để thay men on cái này nè với chi sầm nua chứ nên ta mà nuôi thời châu năng buôn mà đai mà đong tiền hay bán cắt gì thế mấy đứa con mấy đứa cắt là điểm mấy tao dân mưa một kia mưa cắt của vô bao nhiêu Giêsu ôi bọn ông chăng vậy cái này như kìa mà nuôi chăm bách rồi cắt thì mấy tôm ai vừa chia riêng nay phải riêng cho bao chia mà cha banถ้าเจ็บบทติดาบ่บอกบ้านถ้าเจ็บบ่ทานสู้บ้านบ่อาการทำไมคือยืมมันอาจจะทานสู้บ้านเนี่ยยูฮันจะคุบไปเข้าปลามันใจค่ะไปสู้ไม่แปลบรรทุกแต่ก็ท่าจมส้มจมเรียบโลกไอ้ดังจะมาเชียบท่าเพราะสั้นบ้านมันนู่นมันการทำไมเต้เกมันอาจเคยไปเรียนจะบอกไปเจียมจามบ้านเลยลูกนี้ก็เล่นตู้สู้ปอมจางหาชอบบ้านมันนู่นมินไว้จักแต่ว่าให้ทั่วโดยได้อาการมาดองติดบ้านตาเกอาจโจตะนงเตยมาได้ให้การมาดองติดหรือพระเยซูมันแปลบรรทุกตามชมส้มจมเรียบโลกไอ้ดังจะมาท่าเพราะสั้นบ้านมันนู่นมันการปิดตึกนั่งปีแปลวิญญาณเตะเกผมอาจโจตะนงไปเรียนจะบอกไปเจียมจามบ้านเลยนี่บ้านี่คือเชื่อไว้ไม่ได้บอกจอนบอกหางนั่นไงจะเมื่อท่าตาการไม่โดยตึกนั่งวิญญาณbị màyแต่แค่นี้เพียงใหญ่อำปีรูปเพียบมวยอำปีตึกเดี๋ยวยังใหญ่รูปเพียบมวยchỉ cầmรูไม่ได้บอกจอนบอกหางอำปีตึกอย่างนั้นนะนั่นไงให้วิญญาณจำยังเรียนในแวกปียังในสามแบบปีเอาไว้ให้การปีแปลวิญญาณนะนั่นไงแล้วยังมือชิมมุนกี่เนี่ยได้ไว้ได้บอกไอ้ซูมันแปลบรรทุกไอ้เจ้าบอกไปเชี่ยท่าบอกการจิตไม่อันอาโจบริบาเจียมจ่าเตะตอนอย่างนี้บ้านมันการจิตไม่มันอาโจบริแปลบานเตมันอาโจทานซูบานเตนะพวกบอกยอมรู้จ่าเจ้าเตยอมรู้ทำไมนะนั่นไงเจ้ามันท่าการจิตทำไมด้วยกำนาทำไมนั่งจีบเปียกมีในโดยเคลียร์เดนะคือตลอดจิตทำไมกายปลายจิตทำไมผลักโดเชี่ยทำไมนะเอาไปไว้ออกคือทำไมถึงออกไม่ใจได้บอกไปแก่ยัง